អ្នកទិញដីពីកូនអុកញ៉ាខៅជីលីប្រតិកម្មពេលដឹងថាដីជារបស់អ្នកដតីអ្នកទិញដីយ៉ាងហោចណាស់10អ្នកដែរដែលសុទ្ធសឹងតែជាអ្នកមានទ្រព្យធនកាលពីពេលថ្មីៗនេះបានសម្ដែងប្រតិកម្មបន្ទាប់ពីទិញដីពីកូនអុកញ៉ាខៅជីលីឈ្មោះខៅវិបុលរិទ្ធហើយចុងក្រោយស៊ើបដឹងថាដីនោះជាដីរបស់អ្នកដតីទៅវិញនោះជនរងគ្រោះមួយរូបដែលមានឈ្មោះចត្រាបាននិយាយថាដីនោះមានទីតាំងស្ថិតនៅក្នុងភូមិ4សង្កាត់4ក្រុងព្រះសីហនុក្បែរសណ្ឋាគារសុខាក្រុងព្រះសីហនុលោកចត្រាបានបន្តថាគាត់បានកក់ប្រាក់អស់ចំនួន138,000 ដុល្លារអាមេរិករួចហើយប៉ុន្តែទីបំផុតដីនោះជាដីរបស់អ្នកដតីព្រមទាំងមានដីការរក្សាការពារពីតុលាការទីផងលោកខៅវិបុលរិទ្ធដែលរងការចោទប្រកាន់មិនអាចសុំការបំភ្លឺបានទេនៅព្រឹកមិញនេះប៉ុន្តែយ៉ាងណាក៏ដោយក្តីដូច្នេះលោកសារាវុធលោករាវុធដែលជាមេធាវីតំណាងអាណត្តិរបស់លោកអុកញ៉ាខៅកឹមបាក់បានអះអាងថាទីតាំងដីទំនាស់ខាងលើគឺជាទ្រព្យសហភាគីមានន័យថាទ្រព្យរួមរវាងលោកអុកញ៉ាខៅជីលីនិងអុកញ៉ាខៅកំបាក់ក្នុងនោះគឺលោកអុកញ៉ាខៅកំបាក់មានភាគហ៊ុន 70% ចំណែកឯលោកអុកញ៉ាខៅជីលីមាន 30% លោកបានបន្តថាកន្លងទៅដោយហេតុថាមានការលួចយកដីទីតាំងខាងលើពុះលោលុពីសំណាក់លោកខៅវិបុលរិទ្ធខាងម្ចាស់ដីក៏បានប្តឹងទៅកាន់តុលាការឲ្យចេញដីការរក្សាការពារលេខ95/16ចុះថ្ងៃទី15ខែមីនាឆ្នាំ2016ដោយលោកចៅក្រមញឹមពិសាលដោយហាមសាងសង់ទិញលក់ផ្ទេរឬក៏ជួលព្រមទាំងបញ្ចាំក៏ប៉ុន្តែមិនដឹងជាមូលហេតុអ្វីទើបមានការលួចលក់យ៉ាងដូច្នេះបែបនេះវាជារឿងខុសច្បាប់